account Facebook មួយដែលមានឈ្មោះថាស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិបានបង្ហោះពាក្យសម្ដីប្រមាថទស្សនិកជននិងក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាដោយចោទថាជាក្រុមបាល់ទាត់ស៊ីសំណូកសោកប៉ាន់ក្រោមរបបដឹកនាំហ៊ុនសែនគួររំលឹកថាកាលពីល្ងាចថ្ងៃទី7ខែមិថុនាម្សិលមិញការប្រកួតបាល់ទាត់រវាងក្រុមកម្ពុជានិងក្រុមចិនតៃប៉េត្រូវគេឃើញថាមានមនុស្សចូលរួមទស្សនាជាង 60,000 នាក់និងទស្សនភាពកាលពីយប់មិញមានភាពរីករាយជាខ្លាំងជាពិសេសគឺពេលដែលក្រុមកីឡាបាល់ទាត់កម្ពុជាប្រកួតឈ្នះក្រុមបាល់ទាត់ចិនតៃប៉េប៉ុន្តែ account Facebook ឈ្មោះស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិមិនបានរីករាយសប្បាយជាមួយនឹងអ្នកទស្សនានោះទេ account Facebook ដែលមានឈ្មោះថាស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិបានសរសេរចោទថាទស្សនិកជនទាំងនោះគឺជាអ្នកមិនបានគិតល្ងិតងងនឹងចំណាយពេលវេលាឥតប្រយោជន៍មកមើលបាល់ទាត់ស៊ីសំណូកសោកប៉ាន់ក្រោមរបបដឹកនាំហ៊ុនសែន account Facebook ដដាលបាននិយាយចង់ឲ្យទស្សនិកជនទាំងឡាយនោះមកចូលរួមផ្តិតមេដៃការពីអាកាដាមកឹមសុខាដែលពាក់ព័ន្ធទៅនឹងរឿងអាស្រ័យកញ្ញាខុមចន្ទរាទីហៅស្រីមុំទៅវិញការបង្ហោះរបស់ account Facebook ឈ្មោះថាស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិដែលប្រើពាក្យសម្ដីប្រមាថដល់ទស្សនិកជននិងក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជានេះគឺនៅទន្ទឹមនឹងស្ថានភាពដែលគណៈបកសង្គ្រោះជាតិកំពុងស្វែងរកស្នាមប្តេជ្ញាជាច្រើនទៀតពីក្រុមសកម្មជនគាំទ្រក្រោយហេតុការណ៍សង្ស័យថាញាត់ស្នាមប្តេជ្ញាជាង 170,000 នាក់ថ្វាយព្រះមហាក្សត្រមុននេះមានការក្លែងបន្លំស្នាមប្តេជ្ញាកុហកព្រះមហាក្សត្រអគ្គស្នងការដ្ឋាននគរបាលជាតិកំពុងដឹកនាំកិច្ចការស្រាវជ្រាវទៅលើករណីសង្ស័យคล้ายៗនេះហើយដំណើរការនេះគឺបានឈានចូលដល់ថ្ងៃទី3បើគិតមកទល់នឹងថ្ងៃពុធទី8ខែមិថុនានេះអគ្គស្នងការដ្ឋាននគរបាលជាតិបានឲ្យដឹងថាគេនឹងអាចប្រើប្រាស់រយៈពេល1ខែនៅក្នុងការបំបែករឿងសង្ស័យស្នាមមេដៃคล้ายៗនេះការបង្ហោះរបស់ account Facebook ឈ្មោះថាស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិដែលប្រើពាក្យសម្ដីប្រមាថដល់ទស្សនិកជននិងក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជានេះផងទៀតគឺនៅចំពេលដែលគណៈបកសង្គ្រោះជាតិកំពុងរកអ្នកគាំទ្រដើម្បីជួបជុំគ្នានៅថ្ងៃទី14ខែមិថុនានៅក្នុងស្នាក់ការគណៈបកសង្គ្រោះជាតិដោយសារតែប្រធានស្ដីទីគណៈបកសង្គ្រោះជាតិអាយដាមកឹមសុខាដែលរងនឹងរឿងអាស្រូវផ្លូវភេទបានបង្ហាញការបន្តបំពេញទៅលើដីកាកោះហៅតុលាការដែលបង្គាប់ឲ្យចូលខ្លួននៅថ្ងៃទី14ខែមិថុនាខាងមុខនេះដើម្បីសាកសួរដំណើររឿងបដិសេធនៅក្នុងការចូលខ្លួនប៉ុន្តែគណៈបកសង្គ្រោះជាតិបានច្រានចោលដោយការកោះហៅនោះដោយសំអាងលើអ្នកតំណាងរាស្ត្រមានអភ័យឯកសិទ្ធិអាយដាមកឹមសុខាបានរងការចោទប្រកាន់ពីតុលាការនៅបទបដិសេធនៅក្នុងការចូលខ្លួនដែលក្រមព្រហ្មទណ្ឌមាត្រា538បានចែងថារាល់បុគ្គលដែលត្រូវបានកោះហៅឲ្យឆ្លើយបំភ្លឺជាសាក្សីនៅមុខអัยការឬក៏ចៅក្រមស៊ើបសួរឬក៏មុខតុលាការព្រហ្មទណ្ឌហើយមិនព្រមចូលខ្លួនតាមដីកាកោះហៅនោះដោយគ្មានមូលហេតុសមស្របនោះទេគឺត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី1ខែទៅ6ខែនិងពិន័យជាប្រាក់ពី100,000ទៅ1,000,000រៀលការបង្ហោះរបស់ account Facebook ឈ្មោះស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិដែលគ្រប់គ្រងអាយដាមកឹមសុខាប្រឆាំងនឹងការទស្សនាបាល់ទាត់កាលពីម្សិលមិញត្រូវគេឃើញថាបានរងនឹងការរិះគន់តបវិញភ្លាមៗពីសំណាក់មនុស្សជាច្រើនប្រតិកម្មខ្លះបានចោទថាជា account ដែលមានការខ្លៃមិនឡំប៉ុន្តែប្រតិកម្មខ្លះបានបន្ទោសថាអ្វីទាំងនោះគឺជានយោបាយរបស់គណៈបកសង្គ្រោះជាតិដោយសារតែការច្រណែននិងការចូលរួមដោយច្រើនសន្ធឹកសន្ធាប់ពីក្រុមយុវជនដែលគ្រប់គ្រងកីឡាបាល់ទាត់រីកចម្រើនក្នុងសម័យដឹកនាំរាជរដ្ឋាភិបាលបច្ចុប្បន្នទោះជាយ៉ាងណាក៏ដោយ account Facebook ស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិគឺជា account ផ្លូវការមួយដែលកំពុងប្រើប្រាស់ដោយគណៈបកសង្គ្រោះជាតិនាពេលបច្ចុប្បន្ននេះយោងកាមេរ៉ា Absranet រាជធានីភ្នំពេញ